เรียត្រីចងចាំលើកទី6បង្វែរពីកម្មវិធីសប្បាយៗមកជាមូលនិធិវប្បធម៌គ្រប់គ្រងដល់វិរៈកងទ័ពនិងជនភៀសសឹកសម្រាប់កម្មវិធីរាត្រីចងចាំលើកទី6នៅក្នុងឆ្នាំនេះมันបានរៀបចំកម្មវិធីសប្បាយៗដូចរាល់ឆ្នាំនោះទេទូទៅវិញកម្មវិធីបែរជាបង្វែរទៅជាកម្មវិធីមូលនិធិវប្បធម៌គ្រប់គ្រងដល់វិរៈកងទ័ពនិងជនភៀសសឹកទៅវិញសម្រាប់សិល្បករសិល្បករនីដែលបានចូលរួមនៃកម្មវិធីរាត្រីចងចាំលើកទី6កាលពីថ្ងៃទី15ខែធ្នូនៅសាលធម្មវិចិត្រសិល្បៈកន្លងមកនេះម្នាក់បានអំពាវនាវដល់សប្បុរសជនចូលរួមដល់កងទ័ពនិងជនភៀសសឹកតាមលទ្ធភាពមិនថាថវិកាស្បៀងនិងសម្ភារៈប្រើប្រាស់ផ្សេងដើម្បីជួយដល់កងទ័ពព្រមទាំងជនភៀសសឹកដោយបានដឹងស្រាប់ហើយថាពេលនេះចំនួនភៀសសឹកបានកើនឡើងជារៀងរាល់ថ្ងៃក្រោយរត់គេចពីការវាយប្រហាររបស់កងទ័ពសៀមនៅក្នុងឱកាសកម្មវិធីរាត្រីចងចាំនេះផងដែរលោកជំទាវបណ្ឌិតសភាចាបភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថានៅចំពោះមុខស្ថានភាពដ៏លំបាកនេះប្រជាពលរដ្ឋខ្មែរគ្រប់រូបត្រូវរួមកម្លាំងសាមគ្គីជាកម្លាំងតែមួយនិងបន្តគ្រប់គ្រងនិងជឿជាក់លើការដឹកនាំរបស់ថ្នាក់ដឹកនាំជនណាដែលបំផ្លាញសម្បត្តិបេតិកភណ្ឌដែលចាត់ទុកជាស្នាដៃរបស់អាទិទេពនឹងទទួលរងការចុះនរក32ជាន់រហូតដល់ពេលអស់ប្រច័ណ្ឌនឹងព្រះអាទិត្យយើងសង្ឃឹមថាបណ្ដាសាទាំងនោះនឹងធ្លាក់ទៅលើជនណាដែលបានបាញ់ផ្លោងនៅប្រាសាទដែលជាបេតិកភណ្ឌរបស់យើងនេះជាមេរៀនប្រវត្តិសាស្ត្រដែលយើងនឹងចារតកូនតចៅមូលនិធិវប្បធម៌គ្រប់គ្រងដល់វិរៈកងទ័ពនិងជនភៀសសឹកនៅតែបន្តទទួលជំនួយពីបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជារៀងរាល់ថ្ងៃដែលមានទីតាំងក្នុងសាលាធម្មវិចិត្រសិល្បៈមានថវិកាស្បៀងនិងសម្ភារៈប្រើប្រាស់ផ្សេងៗ